誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看如幻覺，誰像被騙魔，線索連天網蓋塵灰天幕，得知離開消失感覺留下愛，遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺是分秒暗藏背後多，如若再觸碰之後一切掠過，留着千絲的思緒片段零落，原物仿似這樣蒸發美國，微妙分析揭示結果，如若再出錯之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。ឃាតករខ្ញុំដឹងថានឹងពូកែចាប់ចោលតែចាប់ឃាតករគុំពូកែចង់បានទេនៅបន្ទប់សង្គ្រោះបន្ទាន់មានអ្នកជំងឺម្នាក់មានបញ្ហាគេប្រើកាបិតចាក់ពេទ្យកសោវិច័យម្នាក់អាប៊ែលសែមការប៉ះលោកមិនអីទេពួកគេថាមានអ្នកចាក់ពេទ្យកសោវិច័យម្នាក់ខ្ញុំស្មានថាជាលោកអាប៊ែលជាមនុស្សអាចខុសក៏មានពេលល្ងីល្ងើគិតមិនយល់ខ្លះដែរត្រូវគិតថាផ្លូវដែលខ្លួនដើរមានខុសឬអត់ឬមានការបង្ហាញអីឲ្យគេយល់ច្រឡំឬអត់បើមិត្តប្រុសម្ដាមមួយមិនសារភាពប្រាប់គេនឹងគិតថាគេជួយចិត្តដល់ជំនាយទេបើខ្ញុំជាម្ដាមមួយខ្ញុំមិនអាចយំឡើយចាប់ផ្ដើមលែងដៃម្ដាមមួយខ្ញុំធ្វើការណាក៏មិនអាចរៀបរៀងបានដែរអូតែប៊ីមានចង្វាក់បេះដូងទេហើយឡានពេទ្យហើយឡានពេទ្យខ្ញុំដឹងហើយបាដាមអ្នកស្លាប់ឈ្មោះហឺសៀវពីងហៅដេប៊ីអាយុ26ឆ្នាំមានបញ្ហាពេលបញ្ជូនទៅពេទ្យអ្នកណាកំដៅគេទៅគឺខ្ញុំដុកទ័រគូមិនក៏លោកជូនគេចូលពេទ្យអញ្ចឹងថ្ងៃនេះខ្ញុំនៅមេដេប៊ីសាកាមេរ៉ានៅពេលដែលសាររួចជំនួយការហៅគេមកមើលតែគ្មានប្រតិកម្មទេការពិតគេបានសម្លាប់នៅក្រៅផ្ទាំងរូបភាពខ្ញុំបានសង្គ្រោះគេភ្លាមតែប្រយោជន៍ចុះមានដឹងមូលហេតុនៃការស្លាប់ទេខ្ញុំមិនច្បាស់នោះទេពេលដែលចូលទៅពេទ្យគេគ្មានចង្វាក់បេះដូងពេលខ្លីតែចង្វាក់បេះដូងមិនប្រក្រតីដូច្នេះអាចនឹងខ្សោយបេះដូងព្រោះតែគេស្លាប់នៅលើឡានពេទ្យត្រូវចាំឲ្យខាងពេទ្យវះកាត់រួចទើបដឹងពីមូលហេតុស្លាប់ឃើញអ្នកស្លាប់នៅក្រៅផ្ទាំងរូបភាពមានអ្នកផ្សេងទៀតឃើញឬអត់មានអាខិនក៏នៅដែរមានការអីសួរខ្ញុំម៉េខ្ញុំណែនាំបន្តិចអ្នកនឹងលីឈូជាលេខាផ្ទាល់ខ្លួនរបស់លោកឆៅស៊ឺឈុនម្នាក់នេះគឺជាម្ដាមម៉ាសួស្ដីពេលការរឿងលោកឆៅស៊ឺឈុនមាននៅកន្លែងកើតហេតុដែរទេរឿងសាកកាមេរ៉ាអញ្ចឹងលោកឆៅមិនបាច់នៅទេរឿងកូននេះគឺខ្ញុំរ៉ាប់រងមានអីអាចសួរខ្ញុំបានតែម្ដងអូខេខាងក្រៅមានអ្នកកសែតច្រើនចង់សួរពីរឿងដេប៊ីកើតអីនឹងមានបុគ្គលិកបានហើយអញឲ្យបុគ្គលិកនិងអ្នកសម្ដែងសម្រាប់ទៅហើយឡានមួយគ្រឿងឲ្យមកទទួលអ្នកសម្ដែងនៅទ្វារក្រោយហើយឲ្យជំនួយការរបស់ដេប៊ីនៅសិនប៉ូលីសគួរតែចង់បានចម្លើយពីគេខាងលោកឆាយខ្ញុំនឹងបកស្រាយបានអ្នកកសែតសួរស្អីក៏មិនបាច់ឆ្លើយដែរឲ្យពួកគេមករកខ្ញុំម្យ៉ាងប្រាប់បុគ្គលិកនិងអ្នកសម្ដែងទាំងអស់ថាគ្មានការឯកភាពពីខ្ញុំស្អីក៏មិនអាចប្រាប់អ្នកកសែតបានដែរយល់ទេខ្ញុំដឹងហើយពិតជាអ្នកចេញប្រឡូកសង្គមមែនសុំទៅផងម្ដាមមានអីអាចជួយនាងបានទេបន្តិចទៀតគ្នាខ្ញុំនឹងចេះចម្លើយពីនាងនិងបុគ្គលិកម្យ៉ាងត្រូវការឯកសារតាក់ទងអ្នកដែលនៅនឹងកន្លែងកើតហេតុថ្ងៃនេះទាំងអស់រួមទាំងឃ្លីបសាកកាមេរ៉ាដេប៊ីផងហេតុអីក៏កុហកខ្ញុំហេតុអីដឹងថាអាវិញជាឃាតករហើយដឹងថាគេសម្លាប់មនុស្សស្រីអញ្ចឹងទៀតហេតុអីក៏ជួយលាក់បាំងគេអញ្ចឹងគេគឺជាមិត្តភក្តិបងខ្ញុំជាមិត្តស្រីបងណាអាមួយការពិតទៅបានហើយខ្ញុំមិនចង់ស្ដាប់បងនិយាយអ្វីទៀតឡើយអូនទៅណាខ្ញុំជាប៉ូលីសខ្ញុំមានភារកិច្ចចាប់ឃាតករបងមិនអាចឲ្យអូនចាប់គេឡើយបងអាចធ្វើអ្វីបានវិញខ្ញុំទេឆាប់សិនលែងដៃឆាប់សិនគ្រប់គ្នាមើលនេះកាយវិការដេប៊ីនេះរៀងចម្លែកគេស្រាប់តែសង្កត់ទ្រង់ខ្លួនឯងខ្ញុំចាំដុកទ័រគូថាដេប៊ីអាចនឹងខ្សោយបេះដូងភ្លាម
មើលទៅគេសង្កត់ទ្រូងអញ្ចឹងមើលទៅដូចជំងឺបេះដូងរើឡើងគេទើបមានអាយុ26ឆ្នាំមានជំងឺបេះដូងទាំងក្មេងអញ្ចឹងពិបាកថាដែរការរស់នៅគេមិនដូចធម្មតាផឹកស្រាផងនៅដើរយប់ផងឈឺអញ្ចឹងមិនចម្លែកនោះទេឮថាជីវភាពផ្ទាល់ខ្លួនពួកគេពិតជារញ៉េរញ៉ៃណាស់មែនហើយទស្សនាវដ្តីចោះថា Debbie ជាមិត្តស្រីថ្មីរបស់ឆាវស៊ីឈួននៅទៅសមុទ្រជាមួយគ្នាទៀតអញ្ចឹងទើបគេយកតួឯកស្រីក្នុងរឿងថ្មីរបស់ឆាវស៊ឺឈួនបានអញ្ចឹងពាក់ព័ន្ធនឹងឆាវស៊ីឈួនហើយទេគ្មានប្រយោជន៍អាសិននឹងចូលស៊ីប្រាប់ផ្នែកកសោបវិច័យឲ្យទៅផ្ទះ Debbie ទៅអាសឹងឯងទៅពេទ្យមើលរបាយការណ៍វះកាត់អាសួរឯងស៊ើបរឿងផ្ទាល់ខ្លួននឹងការងាររបស់ Debbie ទៅឯឆាវស៊ីឈួនប្រកួតឲ្យខ្ញុំនឹង Wilson ចេះម៉ាដាមមានការអីបងខេតមានប៉ូលីសពីរនាក់ចង់រកលោកឆាវឲ្យពួកគេចូលមកបានចូលមកម៉ាដាមម៉ាណែលីអញ្ចឹងអង្គុយផឹកកាហ្វេទេមិនបាច់ទេអរគុណមានអីអាចជួយពួកនាងបានទេពួកខ្ញុំចង់មករកលោកឆាវនិយាយពីរឿង Debbie លោកឆាវមិននៅហុងកុងទេមានអីអាចសួរខ្ញុំបានខ្ញុំចង់ដឹងពីទំនាក់ទំនង Debbie និងលោកឆាវDebbie ជាម្នាក់ក្នុងចំណោមផ្កា4ទោសរបស់ក្រុមហ៊ុនពួកយើងលោកឆាវយល់ថាពួកគេ4នាក់សុទ្ធតែពូកែលោកឆាវស៊ីឈួននិង Debbie ជិតស្និទ្ធនឹងគ្នាណាស់ឬធ្លាប់ណាត់គ្នាតែ2នាក់ទេលោកឆាវរវល់ណាស់អ្នកសិល្បៈជាច្រើនសុទ្ធតែចង់ណាត់គាត់ហូបអីតែគ្មានឱកាសដោយលោកស្នងការពួកនាងអញ្ចឹងគួរតែមិនអាចណាត់គ្នាតែ2នាក់នឹងពួកនាងឡើយតែទស្សនាវដ្តីថាលោកឆាវទៅសមុទ្រតែ2នាក់ Debbie គ្រាន់តែឃើញព័ត៌មានផ្ដេសផ្ដាសពួកលោកក៏ឡើងមករកលោកឆាវដែរបើលើកនេះពួកនាងមកដើម្បីបញ្ជាក់ពីចចាមអារម្មណ៍ទាំងនេះសុំទោសផងខ្ញុំជួយមិនបានទេប៉ូលីសធ្វើការមើលតាមផុសតាងក្នុងចំណោមអ្នកសិល្បៈ4នាក់ដែលនាងថាលោកឆាវលើកពួកគេនោះក្រៅពី Debbie 3អ្នកផ្សេងទៀតសិតតែជួលផ្ទះខ្លួនឯងមានតែ Debbie ទេអាចមានអាផាតមិនដែលក្រុមហ៊ុនជួលឲ្យក្នុងមួយខែ 30,000 ម្យ៉ាងនៅមានឡានក្រុមហ៊ុនពួកនាងជូនទៅមករាល់ថ្ងៃទៀតម៉ាដាមធ្វើការមកចាត់មែនមានរឿងខ្លះខ្ញុំមិនចង់បើកចំហឡើយតែពេលនេះប្រាប់ម៉ាដាមចាស់ក្នុងចំណោមផ្កា4ទងនេះលោកឆាវពេញចិត្តនឹង Debbie ជាងគេអញ្ចឹងអ្វីដែលគេបានក៏ច្រើនជាងគេដែរច្រើនដល់ថ្នាក់ការពារដល់ខ្លួនឯងពួកយើងបានរកឃើញកន្លែងរស់នៅរបស់ Debbie ហើយទស្សនវិជ្ជាក្នុងកាមេរ៉ាបញ្ជាក់ថាអាទិត្យមុនលោកឆាវបានទៅរក Debbie នៅម៉ោង1ជាងយប់ក្នុងពេល3យប់អ្នកនាងលីបើខ្ញុំថាលោកឆាវស៊ឺឈួននិង Debbie មិនត្រឹមតែតំណែងកូនចៅនឹងមេនាងឯកភាពនឹងខ្ញុំដែរទេបើពួកនាងដឹងច្រើនម្លឹងហើយមិនចាំបាច់មករកលោកឆាវឡើយតែតាមខ្ញុំដឹងរាប់អានមិត្តភ័ក្តិគួរតែមិនប៉ះពាល់ដល់ច្បាប់ហុងកុងឡើយបើលោកឆាវមិនពាក់ព័ន្ធនឹងការស្លាប់របស់ Debbie យល់ល្អគេគួរតែចេញមកបកស្រាយឲ្យគ្រប់គ្នាបានយល់អញ្ចឹងថ្ងៃក្រោយពួកខ្ញុំនឹងលែងរំខានហើយពួកនាងដឹងថាលោកឆាវក្រៅពីវិស័យសិល្បៈហើយនៅមានការរកស៊ីអីទៀតទេអចលនទ្រព្យហិរញ្ញវត្ថុសន្តាគារបច្ចេកវិទ្យាសូម្បីតែអាគារមួយនេះក៏ជាការិយាល័យទាំងមូលរបស់លោកឆាវដែរមនុស្សម្នាក់ត្រូវគ្រប់គ្រងការរកស៊ីច្រើនអញ្ចឹងនាងគួរដឹងហើយថាគាត់រវល់ប៉ុណ្ណានោះសុំទោសផងគាត់គ្មានពេលទេសង្ឃឹមថានាងព្យាយាមរៀបចំពេលបើនាងនៅលោកឆាវមិនសហការជឿថាពួកយើងលើកនេះមិនមែនជាការជួបគ្នាជាលើកចុងក្រោយឡើយខាងប៉ូលីសនឹងស៊ើបរឿងនេះឲ្យបានដឹងច្បាស់ឈប់សិនពួកយើងត្រូវនិយាយឲ្យច្បាស់ពេលនេះប៉ូលីសចង់ចាប់លោកឆាវឬក៏ចង់អញ្ជើញគាត់ទៅសហការស៊ើបអង្កេតបើចង់ចាប់ខ្លួនគាត់សូមឲ្យលិខិតចាប់ខ្លួនតែបើសិនជាម៉ាដាមចង់ហៅគាត់មកសហការអញ្ចឹងសូមម៉ាដាមមានការអំណត់បន្តិចទៅព្រោះថាលោកឆាវរវល់ណាស់សុំទោសផងខ្ញុំបញ្ញាប់ទៅកម្មវិធីច្បាប់មួយមិត្តចាស់របស់ខ្ញុំកំពុងចាំខ្ញុំមិនរំខានទេអរគុណអាយវ៉ាន់ធ្វើការតាមការប្រមូលភស្តុតាងនៅផ្ទះ Debbie
ពួកយើងជឿថាគេស្លាប់ដោយសារសម្លាប់ខ្លួន សម្រាប់ខ្លួនគេប្រើវិធីអីទៅមែនហើយគេស្លាប់ពេលកំពុងថតរឿងណា Wilson រំខានផងគេស្លាប់ដោយសារថ្នាំពុលប្រចាំថ្ងៃថ្នាំពុលរកឃើញនៅក្នុងផ្ទះរបស់គេ នេះគឺថ្នាំពុលខ្ញុំតែងផឹកទឹកក្រូចនិងញ៉ាំនំទាំងអស់នេះមានអំបិលខ្ពស់ស្ករច្រើនខ្លាញ់ក៏មានច្រើនឯសារធាតុចិញ្ចឹមមានទាបយ៉ាងច្រើនញ៉ាំច្រើនទៅវាធាត់មិនអាចស្លាប់បានទេ អត់ទេសម្រាប់មនុស្សស្រីធាត់វេទនាជាងស្លាប់ទៀតម្យ៉ាងគេជាតារាត្រូវចេញជួបគេទៀត ដូច្នេះយើងឃើញមានជាប់បាត់មួយនៅក្នុងទូទឹកកកគោលដៅគឺរារាំងខ្លួនឯងមិនឲ្យឆេវឆាវញ៉ាំរបស់ទាំងនោះ គេខ្លាចធាត់តែចង់ញ៉ាំពេលញ៉ាំរួចក៏សម្រក់ខ្ញុំឃើញកំណត់ត្រាក្នុងទូរស័ព្ទ Debbie កាលពីអាទិត្យមុនគេបានទៅធ្វើការសម្រក់នៅកន្លែងកែសម្ផស្សប្រមាណលើកខ្ញុំសួរអ្នកនៅទីនោះហើយគេថា Debbie ប្រាប់ថាឆាវស៊ឺឈួនឲ្យគេធ្វើជាតួឯកស្រីតែតកូលឆាវចូលចិត្តមនុស្សស្រីចង្កេះតូចដូច្នេះហើយគេត្រូវតែសម្រក់ដើម្បីឲ្យស្គម អ្វីត្បិត Debbie ធ្វើការសម្រក់មែនតែគេនៅតែមិនពេញចិត្តនឹងរូបរាងខ្លួនឯងដូច្នេះគេក៏ប្រើវិធីសម្រក់មួយទៀតគឺលូកបំពង់កពួកយើងរកឃើញច្រាសពីរនៅក្នុងផ្ទះអ្នកស្លាប់មួយគឺអេឡិចត្រូនិកមួយទៀតគឺធម្មតាពួកយើងបានពិនិត្យច្រាសអេឡិចត្រូនិកហើយ DNA នៅលើច្រាសនេះត្រូវគ្នានឹង DNA របស់អ្នកស្លាប់បញ្ជាក់ថាអ្នកស្លាប់ប្រើច្រាសអេឡិចត្រូនិកដុសធ្មេញ ចុះច្រាសដុសធ្មេញធម្មតាវិញតាមការពិសោធន៍ឃើញថាលើច្រាសដុសធ្មេញធម្មតាគ្មានថ្នាំដុសធ្មេញទេតែក៏មាន DNA របស់ Debbie ដែរម្យ៉ាងក៏មានអាស៊ីតក្លរីទិកជាតិខ្លាញ់ស្លែមនិងអេឡិចត្រូលីត អាស៊ីតកាពះ ត្រូវហើយ ធម្មតាមិនអាចជាប់អាស៊ីតកាពះបានឡើយមានតែគេលូកជាប់បំពង់កអញ្ចឹងអាហារដែលគួរចេញមកអាចនឹងជាប់អាស៊ីតកាពះអញ្ចឹងច្រាស់នោះអាចជាប់អាស៊ីតកាពះហើយមានហេតុផលតែប៉ុណ្្នឹងទេ អញ្ចឹងក៏មិនអាចធ្វើឲ្យបេះដូង Debbie មានបញ្ហាដែរ ដំបូងអញ្ចឹងមែនតែ Debbie មិនពេញចិត្តនឹងប្រសិទ្ធភាពសម្រក់នេះដូច្នេះក៏ផឹកថ្នាំសម្រក់តាមរបាយការណ៍ពេទ្យថាក្នុងឈាម Debbie រកឃើញសារធាតុ fenforamid វាជាសារធាតុសំខាន់ក្នុងថ្នាំសម្រក់ អញ្ចឹងថ្នាំនេះអាចធ្វើឲ្យមានសម្ពាធឈាមឡើងខ្ពស់ដល់សរសៃឈាមដែលផ្ដល់ឲ្យសួនអញ្ចឹងនៅពេលដែលស្ទះនឹងរារាំងមិនឲ្យឈាមហូរទៅកាន់ផ្នែកសួតធ្វើឲ្យមានសម្ពាធខ្លាំងធ្វើឲ្យបេះដូងស្ដាំរីកធំឲ្យតែធ្វើកាយវិការខ្លាំងបន្តិចនឹងធ្វើឲ្យបេះដូងចុកខ្សោយហើយស្លាប់បាន វាខ្ញុំហ៎ឡើងទៅ មកម្លេងទេ ធ្វើ មក ស្អី ម្លេ នឹង ង ទេ ឡើងបាយទៅ ថ្នាំប្រភេទនេះហាមឃាត់នៅហុងកុង Debbie គួរតែទិញមកដែលខុសច្បាប់ Debbie ធ្វើគ្រប់យ៉ាងដើម្បីសម្រក់ទម្ងន់មូលហេតុមកពីផ្នត់គំនិតនៃសង្គមបច្ចុប្បន្នគិតថាស្គមគឺស្អាតចុងក្រោយក៏ធ្វើឲ្យខ្លួនឯងខ្លាចជាអញ្ចឹង តាមពិតទៅគ្មានស្អីស្អាតជាងភាពរីករាយនិងសុខភាពល្អទេ សម្រាប់ក៏ល្មើសច្បាប់នៅធ្វើបាបខ្លួនឯងទៀតសំដែរ សមឬអត់មានតែគេទេទើបដឹង នៅម្នាក់ឯងអញ្ចឹងមិនដឹងជាញ៉ាំអីល្អនោះទេញ៉ាំស៊ុបលើកជ្រលក់ម្នាក់ឯងអញ្ចឹងមែនទេ មិនដូចគ្នាទេនេះជាសាច់គោ A5 A5 ឲ្យចាយទៅថ្លៃណាស់នៅហាងហួសហួហូបសាច់គោអស់តែប្រហែល$10ទេ ហើយលបងសាច់ល្អនិងសាច់មួយដុំប្រហែល$10ខុសគ្នាច្រើនណាស់ដូចជាមកប្រអប់ដែលមិត្តស្រីបងកាន់អញ្ចឹងបើញ៉ាំនៅហាងជប៉ុនមែនទែនវិញ1ក្រាមតម្លៃ$300ហើយបានតែមួយដុំតូចទេ លឺទេគឺលំដាប់ខ្ពស់ណាស់ទិញទៅ ក្រែងជោគមកហើយតើ អេត្រូវទិញទឹកប៉េងប៉ោះទៀតទឹកប៉េងប៉ោះនៅផ្ទះអស់ហើយក ុំអីញ៉ាំសាច់ល្អកុំថែមទឹកជ្រលក់ឲ្យសោះជាពិសេសជាតិជូររបស់ទឹកប៉េងប៉ោះអាចប៉ះពាល់ដល់សាច់បានខ្ញុំបង្រៀនពួកលោកចុះចង់ភ្លក់រសជាតិសាច់គោត្រូវហាន់ជាចំណិតតូចៗស្អីក៏មិនចាំបាច់ជ្រលក់សោយសុកតាមស្រួលចុះពិតជាឆ្ងាញ់ខ្លាំងណាស់ ញ៉ាំអីសោះចាំអាចហួសហេតុដល់ម្លឹងហ៎ កុំនិយាយអញ្ចឹងអីធ្វើអ្វីក៏ដោយក៏ត្រូវតែមានសំណុំពរដែរញ៉ាំអីក៏អញ្ចឹងដែរបើគ្រាន់តែលាបចូលជាការរស់រានមិនមែនជាជីវិតនោះទេធ្វើជាមនុស្សគ្មានសំណុំពរគឺគ្មានរសជាតិ មិនក៏ថាឲ្យគេអញ្ចឹង ឯងមានរសជាតិអញ្ចឹងញ៉ាំទៅ ខ្ញុំបង្រៀនតើចិត្តល្អមិនបានល្អ អាឡូមែនកាអេអាសិន មានតើលើកមុននាងថាញ៉ាំសាច់គោផឹកស្រាក្រហមអីល្អជាងគេទៅ សាច់គោហ៎ឆាតូអាសិនឆ្នាំ98 ចុះបង្អែមវិញខ្ញុំចង់ទិញការ៉េមតាហ៊ូបានទេ ការ៉េមហ៎ត្រូវមើលថាចង់ឲ្យរសជាតិសាច់ជាប់ក្នុងមាត់យូរឬក៏អត់បើមិនចង់យកការ៉េមសណ្តែកក្រហមការ៉េមតែហ៊ូរសជាតិរាងស្រាលរសជាតិសាច់អាចជាប់ក្នុងមាត់បានយូរ បើអញ្ចឹងទិញការ៉េមតាហ៊ូចុះនាងកំពុងធ្វើអីទៅ ហាត់ប្រាណ នាងចង់សម្រក់ទម្ងន់មែនទេ
ប្រយ័ត្នសម្រក់ដល់ការរឿងដោយតារាឈ្មោះ Debbie នោះទៅ ទុកចិត្តចុះខ្ញុំមិនមែនសម្រក់នោះទេគឺហាត់ប្រាណពេលហាត់រួចខ្ញុំនឹងទៅញ៉ាំឆ្ងាញ់មួយពេល ណែបើញ៉ាំឆ្ងាញ់បើញ៉ាំជាមួយគ្នាទៅសាច់គោល្អនិងស្រាក្រហមមានការ៉េមតាហ៊ូទៀតគ្រាន់លឺក៏ហូរទឹកមាត់ដែរ បានអញ្ចឹងខ្ញុំទៅហូបនៅផ្ទះលោក បានចាំជួបគ្នា មិនក៏ស្លៀកពាក់បែបនេះទៅវិញ នាងថាញ៉ាំអីជាមួយនាងត្រូវស្លៀកពាក់ឲ្យបានស្អាតបាន ក៏ត្រូវដែរក្នុងផ្ទះនេះក៏បានរៀបចំរួចដែរ គឺនាងបង្រៀនលើកមុនកុំឲ្យខ្ញុំរញ៉េរញ៉ៃខូចបរិយាកាសស្រាក្រហមខ្ញុំបានបើកចាំយូរហើយនាងអង្គុយចុះសិនទៅខ្ញុំទៅជៀនសាច់សិននឹងបានញ៉ាំជុំគ្នា បានអរគុណ កុំគួរសមអី អញ្ចឹង100ពិន្ទុអង្គុយសិនទៅ ឆ្អិន5ភាគខាងក្រៅឈ្ងុយខាងក្នុងនៅមានទឹកទៀត អរគុណ មិនខុសពីនៅក្នុងសន្តាគារទេណែសាកភ្លក់ទៅឆ្ងាញ់ខ្លាំងណាស់ មើលពីខាងក្រៅជាប់ហើយ រសជាតិរឹតតែឆ្ងាញ់ កុំគួរសម អរគុណ ពួកយើងជុលកែវទៅ បាន ជុលកែវ ជួលកែវភ្លក់ទៅ ខ្ញុំយល់ថាលោកចេះរៀបចំអាហារល្ងាចអញ្ចឹងគួរតែចាប់ផ្ដើមចេះថែរក្សាជីវិតហើយ មែនហើយ Windows Period 3ខែនោះដូចជារស់នៅគ្មានបេះដូង3ខែអញ្ចឹងខ្ញុំភ័យខ្លាំងណាស់ដូចជាបាត់បង់បេះដូងថ្លាមប្រមាត់អស់ហើយពេលនេះទើបយល់ថាស្ងប់ចិត្តបន្តិច អញ្ចឹងល្អហើយ សរុបទៅ3ខែនេះអរគុណនាងដែលគាំទ្រខ្ញុំមករហូតមិនអញ្ចឹងទេខ្ញុំ បានហើយលោកមានចិត្តប៉ាខ្ញុំញ៉ាំអីមួយពេលអញ្ចឹងបានហើយណា ណែខ្ញុំច្បាស់ជាមានចិត្តហើយលើកមុនខ្ញុំថាបើសិនជាខ្ញុំមិនអីខ្ញុំនឹងទៅបរិច្ចាគលុយព្រឹកមិញខ្ញុំបានទៅបរិច្ចាគរួចហើយទៅសែនទេវតាហួងនិងគុណអ៊ីមទៀត ខ្ញុំធ្វើតាមសន្យាហើយប៉ុន្តែមានអ្នកខ្លះមិនទាន់ធ្វើទេ លោកចង់និយាយអី គ្មានទេ អូប៊ីកានីហ៎ខ្ញុំសន្យាថាបើលោកមិនអីនឹងពាក់ប៊ីកានីឲ្យលោកមើល ហើយចុះខ្ញុំដឹងថាស្រីគ្រាន់តែនិយាយប៉ុណ្ណោះបានហើយមិនទេ កុំនិយាយថាមិនអីតាមពិតខ្ញុំគ្មានបញ្ហាឡើយ ណែនាងធ្វើអី ក្រែងថាឲ្យស្លៀកប៊ីកានីឲ្យលោកមើលហ៎ប៊ីកានីប្រហាក់នឹងអាវក្នុងលោកហ៊ានមើលខ្ញុំហ៊ានដោះ នាងហ៊ានដោះខ្ញុំហ៊ានមើល បានអញ្ចឹងខ្ញុំដោះហើយ ណែចង់ធ្វើអី សេម ជុំនេះចេញលឿននាំម្លងផងហ៎ សរសេររបាយការណ៍រឿងដែលបេរួចហើយត្រូវហើយតួម្ដាមមួយត្រូវដូរមនុស្សហើយលោករើសហើយណី ទូអាចសេរីមិននឹងដល់វិញខ្ញុំរើសទៅច្បាស់ជាតកែក្រុមហ៊ុន អញ្ចឹងបានជាคลิปសាកកាមេរ៉ាថ្ងៃនោះឃើញម្ដាមមួយហូរទឹកភ្នែកខ្ញុំគិតថាការសម្ដែងរបស់គេមិនសូវជ្រាលជ្រៅទេ មិនពាក់ព័ន្ធនឹងគេទេគេគ្រាន់តែធ្វើតាមសាច់រឿងខ្ញុំតា អញ្ចឹងហ៎ខ្ញុំស្មានតែពួកយើងនិយាយគ្នាថ្ងៃនោះរួចម្ដាមមួយគួរតែ ជាអ្វីទេម្ដាស់មួយមានមនុស្សសញ្ចេតនាណានឹងមិនមែនគេទេបើចឹងទូអាចសេរីនៅក្នុងចិត្តខ្ញុំមិនមែនចឹងឡើយ សេមម្ដាមម៉ែ នេលី ខ្ញុំណាត់អាខិននិយាយការងារទៅសិនហើយណា បាន អូមែនហើយថ្ងៃនេះនាងមកជួបអ្នកសិល្បៈម្នាក់នោះគេឈ្មោះទៅ ឈ្មោះ Cherry បើគ្មានបញ្ហាអីទេគួរតែអាចសម្ដែងជាតួអង្គម្ដាមមួយបានដូច្នេះខ្ញុំចង់ឲ្យបងជួបនឹងគេសិនដល់ពេលបងកែសាច់រឿងក៏អាចប្រើចរិតបញ្ចូលទៅដែរ
តែយប់នេះក្រៅពីឆេរីហើយនៅមានអ្នកសិល្បៈម្នាក់ឈ្មោះមេប៉លចង់ជួបបងដែរដូច្នេះយប់នេះនឹងជួបពីរនេះ បានគ្មានបញ្ហាទេ ឆេរីមេប៉ល សួស្តីលោកខ្ញុំឆាញ់នេះ សួស្តី សួស្តីលោកគ្រូខ្ញុំជាអ្នកគាំទ្ររបស់លោក ហើយខ្ញុំសែមទៅបានហើយ សេមចង់ផឹកអីទៅ វីស្គីបានទេ មែនហើយមុននេះខ្ញុំនិងឆេរីឲ្យគេបើកវីស្គីមួយដបហើយ មែនហើយពេលនៅរៀនបងរៀនផឹកវីស្គីអនរ៉ុកតាមគេ បានអញ្ចឹងក៏បាន ថែមវីស្គីអនរ៉ុក2កែវ អរគុណ បាន នេះអ្នកនិពន្ធនៅមុខពួកនាងហើយមានអីមិនយល់ឆាប់សួរទៅ ត្រូវហើយសេមតាមពិតខ្ញុំសំណាងណាស់ដែលបានសម្ដែងតួអង្គម្ដាមមួយរបស់លោកថ្ងៃនោះលើលោកឆៅថាផ្ដល់ឱកាសល្អឲ្យខ្ញុំសប្បាយចិត្តដល់យំ មើលចុះមិននឹងអាចធ្វើអញ្ចឹងបានទៅណាមួយណាជាអ្នកក្លាហានគឺត្រូវតែរឹងមាំបន្តិចឡើង តួអង្គនេះមានការប្រែប្រួលមិនមែនប៉ូលីសស្រីរឹងដូចឯងកិនត្រូវហើយថ្មីត្បិតម្ដាមមួយបំបែករឿងក្តីច្រើនមែនតែមិនប្រកាសថាជាស្រីរឹងរូសទេខ្ញុំថាគេគួរតែក្មេងបន្តិចរវាសបន្តិចនិងសិចស៊ី ហ៎មិនមែនទេដឹងប្រយ័ត្នគេថាជំនួយការខ្ញុំនេះដូចម្ដាមជាងណា មែនហើយមេបងនឹងសម្ដែងជាតួស៊ូអ៊ីដែលជាលេខាម្ដាមមួយ មែនហើយខ្ញុំមិនប្រកាន់ថាមានឈុតបណ្ណាឡើយសំខាន់ឯរីកចម្រើនខ្ញុំមើលសាច់រឿងហើយក៏មានជាបងខ្លះដែរលោកប្រកាន់ដែរទេ មិនប្រកាន់ទេនិយាយមកចុះ ខ្ញុំគិតថាជំនួយការគួរតែស្លាប់នៅឆាកពីចុងក្រោយម្យ៉ាងគឺត្រូវស្លាប់ដោយសារជួយម្ដាមមួយខ្ញុំគិតថាធ្វើអញ្ចឹងប្រសិទ្ធភាពនឹងល្អបន្តិច ខ្ញុំទៅវិញនឹងគិតមើល សុំតើនិយាយគ្នាសិនទៅរកខ្ញុំមិនមែនរឿងអីសំខាន់ទេដឹងខ្ញុំកំពុងនិយាយរឿងការងារនឹងគេ ដឹងតែនាំឆេរីនិងមេបលជួបគូឆៃនេះនិយាយពីរឿងកុនគ្មានចំណែកខ្ញុំទេខ្ញុំក៏ចង់ផ្ដល់យោបល់ខ្លះដែរ អេនេះលោកឆៃយកចិត្តទុកដាក់នឹងរឿងនេះណាស់គាត់ក៏មិនចង់ឲ្យអ្នកដឹងច្រើនពេកដែរដូច្នេះការប្រជុំនេះក្រៅពីអ្នកនៅខាងមុខនិងខាងក្រៅ screen អ្នកផ្សេងមិនអាចចូលរួមបានទេបានហើយខ្ញុំមិនចង់ចេញមកយូរពេកទេចាំនិយាយគ្នាទៀតចា៎ មើលរបស់ល្អចាំខ្លះហើយចាំទៅ ម្ដាមមួយនឹងតួឯកប្រុសមិនមែនគ្មានឱកាសប៉ះពាល់គ្នាទេ ការពិតពួកគេស្រឡាញ់គ្នាខ្លាំងណាស់ តែពួកគេមិនដែលឡើងក្រែជាមួយគ្នាឡើយ ក៏មិនដែលថាបគ្នាដែរ បឡោមលុបហើយនឹងកុនច្បាស់ជាខុសគ្នា អត់ទេទស្សនិកជនពេលនេះចិត្តទូលាយណាស់ព្រោះតួឯកស្រីមានឈុតឡើងក្រែក៏មិនអីដែរ អ្នកមើលមិនប្រកាន់ឬឯងមិនប្រកាន់ទៅតួឯងស្រីចង់បានឈុតឡើងក្រែពិតជាតិចមែន មែនហើយតួឯកប្រុសគឺអ្វីឯងចង់ថាបគ្នាជាមួយអ្វីអញ្ចឹងមិនដឹងថាចវាយដឹងឬអត់ទេ អានេះមិនក៏ឯងទំនេរម្លេះឯងគ្មានរឿងថតទេតែក៏ត្រូវដែរទំនេរគួរតែចេញមករកឱកាសខ្លះ មិនក៏ខ្ញុំឃើញអ្នកប្រុសលៀងនៅហាងជាន់ក្រោមអេនេះបើឯងទំនេរចុះទៅផ្ដល់ភាពភ្ញាក់ផ្អើលឲ្យគាត់ទៅ អេនេះបើទំនេរអង្គុយចុះទៅព្រោះពួកយើងក៏ចង់ស្ដាប់យោបល់ច្រើនដែរ បានខ្ញុំគឺផានអាននីហៅអេនេះលោកគ្រូពួកយើងគួរតែមិនដែលជួបគ្នាទេណា ហើយខ្ញុំសែមទៅបានហើយ ត្រូវហើយអាសេមខ្ញុំយល់ថាពួកយើងមុនក្រោយនឹងជួបគ្នាព្រោះមិត្តភក្តិខ្ញុំតែងថាម្ដាមមួយដែលលោកសរសេរនោះគឺពិតជាដូចខ្ញុំខ្លាំងណាស់ ទុកថាពួកយើងស្គាល់គ្នាចុះមិនមែនទេដឹងមិត្តភក្តិម្នាក់ណាទៅមិត្តភក្តិខ្ញុំក៏សរសើរឯងដែរសរសើរថាឯងសិចស៊ីសំសម្ដែងជាស្រីខារ៉ាអូខេដែលម្ដាមមួយចាប់ខ្លួននោះ អាឡូលើកនេះអរគុណហើយណាបើឯងមិនប្រាប់ខ្ញុំមិនដឹងថាបង្ខេតណាត់អាសេមនៅទីនេះទេ ឯងក៏ពូកែដែរបង្ខេតទៅបាត់មិនយូរប្រហែលក៏ត្រូវឯងលួងបានទៅវិញ
មើលទៅចង់សម្ដែងតួមួយមិនពិបាកនោះឡើយ មិនពិបាកមែនតែត្រូវមើលថាតួអីដែរឬតួតូចតាចក៏សម្ដែងដែរ មែនហើយបង្ខិតមិនធម្មតាទេឯងលងគាត់ដោយរបៀបម៉េចទៅហា ខ្ញុំមិនចូលចិត្តលួងគេទេជាពិសេសស្រីទប់ទល់នឹងស្រីប្រភេទនេះខ្ញុំមានវិធីរួចហើយសរុបទៅពួកយើងរួមដៃគ្នា Cherry នោះច្បាស់ជាមិនមែនដៃគូពួកយើងទេ Sam ទីនេះស្រួលខ្លួនមែនមានតុកៅអីគ្រាន់តែខ្វះឆាត់មួយទៀតហើយ នាងក៏មកដែរ script ដំបងសរសេររួចហើយគេចូលមកខ្ញុំមើលថាគូកែឬអត់ ប៉ូប៉ូលីសអ្នកកសែតតាមមិនកានមិនដូចយប់មិញទេផឹកអីសោះក៏ត្រូវអ្នកកសែតតាមដែរអាសេមិនមែនជាអ្នកក្នុងវិស័យកុំឲ្យគេតាមអី អ្នកកសែតពេលនេះផ្ដេបដាស់មែនខ្ញុំទីដឹងជួមកហើយ ថតរូបប្រមាណស្លឹកជារឿងតូចតាចពេលអ្នកកសែតទេលុកចុះឡើងនោះទៅជាបញ្ហាពិន មិនមែនទីដឹងខ្ញុំគ្រាន់តែសរសេរប្រឡំលោបទេមានអីចុះផ្សាយទៅ មិនអាងគ្រាន់តែអ្នកណាសំសម្ដែងជាម្ដាមមួយនៅក្នុងចិត្តលោកជាប្រធានបទមួយបាត់ទៅហើយតែខ្ញុំនឹងលោកឆាយគោរពយោបល់របស់លោកណាស់បើលោកយល់ថា Cherry សិចស៊ីពេងមិនសំសម្ដែងជាតួអង្គនេះពួកខ្ញុំនឹងគិតគូរលើ Annie ដែលមានរូបរាងស័ក្តិសមជាង ពួកនេះជាអ្នកដាក់ទុនសម្រាប់ចុះសំខាន់ត្រូវកំណត់តួអង្គកុំឲ្យពួកគេដណ្ដើមគ្នាចុះឡើងតើបានដែរទេ ពេលនេះខ្វះតែពាក្យលោកឆាងមួយម៉ាត់ទេតែគាត់ចេះគិតគូរហើយ មិនប្រកាសទេមានពេលខ្លះត្រូវឲ្យអ្នកក្បែរខ្លួនដាស់តឿនខ្លះដែរមូលហេតុដែល Debbie កាត់រឿងព្រោះតែពាក្យលោកឆាងមួយម៉ាត់ថាស្រីចង្កេះតូចនោះបើស្អាតក៏ធ្វើឲ្យបាត់បង់ជីវិតមនុស្សម្នាក់ ព្រឹកមិញចៅវាយថាបរិច្ចាគ10លានសង់សាលារៀននៅចិនឲ្យក្មេងៗបានរៀនសូត្រដូច្នេះគ្រប់យ៉ាងបញ្ជាក់ថាលោកឆាវដឹងធ្ងន់ស្រាល បើតំណែងគាត់សំខាន់យ៉ាងនេះអញ្ចឹងក៏រឹតតែត្រូវប្រយ័ត្នសម្ដីទៀត នឹងមិនធម្មតាញ៉ាំអីទេទៅអាហារដ្ឋានញ៉ាំអីតិចទៅឆ្ងាញ់ណាស់ បានចុះម្ដាមវិញ មិនបាច់ទេខ្ញុំមានហើយ ទៅជាមួយគ្នាទៅ ពួកលោកទៅចុះ អញ្ចឹងពួកយើងទៅហើយណាបាយបាយ ម៉ាក់ មកវិញហើយហ៎ មែនហើយមើលរឿងដិតយំមេ តួឯងស្រីនេះស្លាញ់គេច្បាស់ណាស់តែបែរជាកុហកខ្លួនឯងឯងហូបអីហើយនៅម៉ាក់ទៅកម្ដៅសម្លឲ្យឯង មិនបាច់ទេខ្ញុំទៅឆុងអីផឹកមកកែវ ផឹកសូកូឡាក្ដៅទៅថ្ងៃនេះទិញ2ថែម1ម៉ាក់ទិញមកច្រើនណាស់ មិនបាច់ទេខ្ញុំចង់ឆុងកាហ្វេវិញ ឯងខានឆុងវាយូរហើយម៉ាក់បោះចោលហើយ ណាស់ហើយចុះខ្ញុំទៅរងូតទឹក ឯងមិនផឹកសូកូឡាក្ដៅមែនណា ម៉ាក់ស្អែកចេញទៅក្រៅជួយទិញកាហ្វេឲ្យខ្ញុំផងអរគុណ នាងល្ងងម្នាក់នេះស្រឡាញ់គេច្បាស់ណាស់មិនអញ្ចឹងមិននឹងអាចខឹងពេលដែលគេនិយាយជាមួយស្រីផ្សេងល្ងងមែននេះហៅថាប្រច័ណ្ឌហើយ អាអ៊ីងនំនេះគឺអាយវ៉ែនយកមកមិញ ម៉ាក់ឲ្យម៉ាក់វិញ ហ៎មើលចាប់លឿនដល់ម្លឹងផងហ៎ ឈប់មើលហើយគ្មានពេលអាយវ៉ែន កំពុងធ្វើអី មើលនំប៊ីស្កតធីបង ជប់នេះមាននំប៊ីស្កតធីកំដរអូនមានការធ្វើរួចរាល់ទៅស្អែកគេងយូរបន្តិចចាំងើបចេញក្រៅ ស្អែកបងសម្រាប់អី មែនហើយចង់ទៅមើលកូនជាមួយគ្នាហើយញ៉ាំអីនៅពេលយប់ដែរទេ អញ្ចឹងបាន ចាំស្អែកចាំទេទៅអូនមើលថាទៅយកអូននៅម៉ោងប្រហែល អញ្ចឹងក៏បានបាយ បាយបាយ 太多心裏問你聽到麼你別真的忘掉我昨日約誓與經過 មិនក៏កាហ្វេថ្ងៃនេះឆ្ងាញ់ម្ល៉េះ ប្រកាសហើយព្រឹកមិញខ្ញុំទៅទិញគ្រាប់កាហ្វេ
ឬហើយក៏យកមកឆុងខ្លួនឯង វ៉ាល្អនឹងបងខ្លាំងម្ល៉េះ ព្រោះខ្ញុំចង់ល្អដាក់បង ក្រែងបងថាមើលកូនណែមើលរឿងអី រឿងលើកមុនឈប់ចាក់បញ្ចាំងហើយអូនចូលចិត្តមើលរឿងបែបស្រុកកំណើតមើលរឿងរដូវក្តៅរបស់សៀវជីទៅ ក្រែងបងយកថារឿងចឹងអបសុកអី មានអូនកំដរអារម្មណ៍មិនដូចគ្នាឡើយក ុំអីល្អជាងកុំឲ្យមានអ្នកមើលក៏ដេកលក់ហើយតើខ្ញុំជាខ្នាយសាច់អីមិនចឹងមើលរឿងបែបវិទ្យាសាស្ត្ររឿងសង្គ្រាមថ្ងៃចុងក្រោយ ក្រែងអូនមិនចូលចិត្តមើលរឿងបែបវិទ្យាសាស្ត្រ តែបងចូលចិត្តអីកុំតាមខ្ញុំគ្រប់រឿងអីសំខាន់សប្បាយចិត្តទាំងអស់គ្នាខ្ញុំមិនចូលចិត្តរឿងវិទ្យាសាស្ត្រមែនតែស្គាល់ពីភាពអស្ចារ្យពីកុំព្យូទ័រក៏ល្អដែរ សែមមកញ៉ាំអីទៅ មើលទៅស៊ីយើងមិនទាន់មកវិញគម្រោងហាត់ប្រាណខ្ញុំគឺមិនទាន់ចាប់ផ្ដើមទេ ខ្ញុំប្រាប់ឯងខ្ញុំបង្ខំឲ្យឯងសាកម្ហូបតែមិនបានឲ្យឯងហាត់ប្រាណទេកុំមួលបង្កាច់ខ្ញុំ មិនអីទេជប់នេះមានទាត់បាល់មួយឆ្នាំងធំក៏ហូបអស់ដែរហ៎មានអ្នកមករកដល់ផ្ទះ វ៉ាឈ្ងុយខ្លាំងម្ល៉េះឈ្ងុយដល់ខាងក្រៅទៀត ចូលមក ហូចំមោះឯងនេះរវិសជីងឆ្កែទៀតណ រៀនតាមលោក យកចានឲ្យឯង ជាស្អីទៅ អូណែណែ អរគុណ សាច់គោរងាស់ដាក់ស្រា លោកធីមលោកចេញពីធ្វើការមកដល់ពេលនេះមកដល់2ម៉ោងផងមិនក៏ធ្វើតាន់ទៅ ឈប់និយាយទៅភ្លក់មើលថាចូលជាតិអត់ ខ្ញុំដឹងថាច្បាស់ជាមិនចូលចិត្តហើយមីងខ្ញុំធ្វើយ៉ាងហោចណាស់ក៏3ម៉ោងដែរ ពីមុនមែនតែខ្ញុំទើបទិញឆ្នាំងថ្មីមួយក៏ដាស់ណែនាំថារងាស់សាច់គោធម្មតាត្រូវការតែពេល1/4ទៅបានហើយដាក់កន្លះម៉ោងទុនល្មើយ ខ្ញុំភ្លក់មើលសិន យ៉ាងម៉េចទុនទី អូពិតជាទុនមែនឆ្ងាញ់ណាស់ មែនហើយដូច្នេះបច្ចេកវិទ្យាថ្មីពីមុនធ្វើមិនបានមិនស្មានថាពេលនេះធ្វើបានទេណែគឺដូចជាឆ្នាំងភ្លើងនេះអញ្ចឹងឯផ្នែកកសលវិច័យយើងក៏ត្រូវតែមានអីថ្មីដាក់ចេញដែរពួកយើងត្រូវតែតាមឲ្យទាន់សម័យកាលរីកចម្រើនជាមួយសង្គម ត្រូវមានរឿងខ្លះខុសគ្នារាល់ថ្ងៃកាន់តែល្អឡើង ហោះមើលទៅឯងសប្បាយចិត្តណាស់តែមានរឿងអីទៅ ចាំបាច់សួរដែរច្បាស់ជាអាបែលហើយ មួយម៉ាត់ផ្អែម ផ្អែមល្ហែមអញ្ចឹងមិនកំដរគេមើលព្រះខែបាយជាមកអួននៅទីនេះ គេដឹងថាខ្ញុំណាត់ពួកលោកមើលបាល់ដូច្នេះក៏ឆាប់ញ៉ាំអីឲ្យខ្ញុំជូនគេទៅវិញនឹងអាចបានមកហើយមើលចុះមើលស្រីល្អដល់ថ្នាក់នេះរកពីណាបានទៅគេលក់ក៏អាចញញឹមដល់ភ្នាក់បានដែរ ខ្ញុំក៏មានអារម្មណ៍ចឹងដែរព្រោះខ្ញុំមានសៀវយើខ្ញុំតែងតែអញ្ចឹងសាយដល់ភ្នាក់សាយដល់គេងលក់ កុំមើលខ្ញុំអីការដេកខ្ញុំគឺល្អតាំងពីដើមដេកពីយប់ដល់ព្រឹកអោបស្ដាំអោបឆ្វេងអោបខ្នើយ ខ្ញុំស្មានតែឯងយល់សពតើ រវល់ណាស់ហេមិនរំខានធ្វើការទេហេ យ៉ាងម៉េចខ្ញុំមានអីអាចជួយនាងបានទេ និយាយជាមួយនាងស្រួលមែនមិនបាច់បត់បែនច្រើនខ្ញុំចង់យ៉ាងម៉េចនាងគួរតែដឹងច្បាស់តួអង្គម្ដាមមួយខ្ញុំត្រូវតែយកឲ្យបានឲ្យតែនាងយល់ព្រមលោកឆាយច្បាស់ជាព្រមស្ដាប់ នាងមើលកាសែតគួរតែដឹងហើយថាថ្មីនេះលោកឆៅពេញចិត្តជាមួយនឹង Cherry ណា Cherry មានកម្មវិធីអីលោកឆៅតែងតែទៅគាំទ្រសូម្បីសម្ពោធហាងលក់គ្រឿងអលង្ការក៏គាត់ចង់ឲ្យ Cherry ទៅកាត់ខ្សែបូដែរដូច្នេះរឿងខ្លះខ្ញុំសម្រេចមិនបានទេ កុំធ្វើពុតនៅនឹងមុខខ្ញុំមិនខ្វល់នាងច្បាស់ជាមានវិធីមិនអញ្ចឹងនាងមិននឹងអាចអង្គុយតំណែងនេះបាន រឿងលោកឆៅខ្ញុំមិនអាចសម្រេចជួសគាត់បានទេ បាននាងមិនសម្រេចខ្ញុំសម្រេចឲ្យនាង ទុកពេលឲ្យខ្ញុំខ្លះ បានអរគុណណាស់តែនាងដឹងហើយថាខ្ញុំឆេវឆាវណាស់គ្មានចិត្តអំណត់ពេកទេបាយបាយ អាឡូ បងខេត
លោកឆាវឲ្យខ្ញុំមកមែនម៉ូរីរើសគ្រឿងអលង្ការខ្ញុំរើសហើយមាន2ឈុតមិនអន់ទេមួយគឺត្បូងពណ៌ក្រហមជាង30,000មួយទៀតគឺត្បូងពណ៌សប្រហែលជា1លានថ្មីត្បិតខ្ញុំមិនទម្លាប់ពាក់របស់ថ្លៃតែលោកឆាវឲ្យខ្ញុំមករើសគ្រឿងអលង្ការកំដរគាត់ទៅកម្មវិធីធម្មតាពេកខ្លាចបាក់មុខគាត់អន់ពេកខ្លាចមិនសមនឹងគាត់បងខេតបងជួយរើសឲ្យខ្ញុំទៅ លោកឆាវឲ្យនាងរេនាងពេញចិត្តមួយណាយកមួយនឹងទៅ បានអរគុណបងខេត ចូលមក លោកឆាវកម្មវិធីសប្បុរសធម៌ខែក្រោយខ្ញុំបានឆ្លើយប្រាប់គេថានឹងទៅជួសលោករួចហើយ Cherry យកគ្រឿងអលង្ការតម្លៃរាប់លានមួយឈុតដែរ Cherry ត្រូវក្រុមហ៊ុននិងលោកឆាវពេញចិត្តគេអញ្ចឹងគេសប្បាយចិត្តមិនចម្លែកឡើយម្យ៉ាងគេមិនដឹងថាលោកមិនចូលចិត្តក្បាច់ក្បូរច្រើនដូច្នេះទើបដើរអួតគ្រប់កន្លែងមែនហើយតាក់ទងនឹងតួអង្គម៉ាដាមមួយក្នុងរឿងថ្មីខ្ញុំបាននិយាយនឹងអាសេមហើយបើឲ្យ Cherry សម្ដែងរូបរាងគេសិចស៊ីអញ្ចឹងឲ្យគេសម្ដែងជាតួអង្គម៉ាដាមដែលពូកែនឹងចាស់ទុំម្នាក់ខ្លាចថាមិនសូវមានឥទ្ធិពល បន្តទៅ បាននិយាយពីមុខមាត់និងអាយុខ្ញុំយល់ថាអេននេះសមសម្ដែងជាម៉ាដាមមួយជាង អេននេះស័ក្តិសមហ៎ អាសេមក៏យល់ថាគេមិនអន់ដែរម្យ៉ាងសមត្ថភាពអេននេះក៏មិនអន់ក៏ត្រូវគ្នាជាមួយនឹងពួកអ្នកកាសែតនិយាយទៅបើសិនជាប្រើប្រាស់អេននេះអាចជួយដល់រឿងកុនមួយនេះជាងគេច្បាស់ជាអាចជួយដល់ផ្នែកទីផ្សារនិងការផ្សព្វផ្សាយ បានដូរឲ្យអេននេះធ្វើតួឯកស្រីក៏បាន ចុះ Cherry ក្នុងរឿងមានតួឯកស្រីច្រើនណាស់នាងទួជំនួយការអីឲ្យគឺសម្ដែងទៅនាងចេះរៀបចំហើយណា បានលោកឆាវ គ្រប់គ្នា គ្រប់គ្នាខាងនេះខាងនេះ ខាងនេះតែមកមើលខាងនេះតែមក មើលនេះ អរគុណ មើលមកខាងនេះទេ ដល់មួយស្លាប់មក អរគុណ ដល់ណាស់ល្អណាស់ Cherry ខាងនេះខាងនេះ រិច មួយស្លាកទៀត ល្អណាស់ល្អណាស់ ខាងនេះសុំមួយទៀត សុំមួយទៀត បងអើយ ឲ្យត្រង់តិចងាកស្ដាំ ត្រង់ឲ្យត្រង់អត់មែនហើយ បងហួរបន្តិចទៀតទៅជួយមើលត្រង់នោះឲ្យខ្ញុំបន្តិចទៅ ចា Cherry តោះនេះរិចមិនអញ្ចឹងទេប្រុសថតជាមួយគ្នាទៅបានទៅខាងនោះទៅខាងនេះសុំជិះបាទ លឺមកថានេះជាតួឯកស្រីមករហូតប៉ុន្តែពេលនេះជាអេននេះទៅវិញខកចិត្តដែរទេប្រាប់ពួកជើងបានទេ មិននឹងអាចទៅការផលិតធំអញ្ចឹងមានចំណាយចូលរួមសប្បាយចិត្តណាស់ទៅហើយម្យ៉ាងតួអង្គសំខាន់អញ្ចឹងច្បាស់ជាត្រូវឲ្យមេធំចេញមុខឲ្យទៅបាន យីនាងចង់ថាអេននេះចាបងធំផ្នែកណាដែរទៅ អេកុំផ្ដេសផ្ដាស់អីខ្ញុំមិនចាញ់ល្បិចទេអេននេះមានបទពិសោធន៍ច្រើនជាងខ្ញុំត្រូវរៀនតាមគេ បងអេនេះចេញមកហើយ លឿនឡើង បងអេនេះ បងអេនេះស្អាតមែនតើ បងអេនេះ បងអេនេះ សំខាន់ ស្អាតណាស់ មើលមកខាងនេះបង ខាងនេះ ខាងនេះ មើលខាងនេះបងមើលខាងនេះ ស្អាតណាស់ មកខាងនេះ អូយស្អាតណាស់ ហើយឈើរី Cherry ក៏មិនស្អាតដែរ ខាងនេះ មើលខាងនេះមួយមើលខាងនេះមួយ អត់មួយស្អាតណាស់ថតមកស្លឹកទៀត ញញឹម ញ៉ាំទៅ មិនហើយញញឹមទៅ នេះបាត់ខ្ជូ ស្អាតណាស់ស្អាតណាស់ ឡខាងស្ដាំបន្តិច Cherry អាកាសធាតុបដូរជាតិចចោះទឹកខ្លាយរងាដែរទេ ព្រឹកមិញនេះខ្ញុំក៏អត់ទៅហើយតែក្នុងនាមជាអ្នកសម្ដែងលះបង់ដើម្បីរើសមួយជាការគួរណា អូអញ្ចឹងមិននឹងកើតលើ ប្រយ័ត្នផ្ដាសាយណាក្នុងរឿងនេះពួកយើងម្នាក់សុទ្ធតែសំខាន់ ថតជាមួយគ្នាទៅ ខាងនេះខាងនេះជាមួយគ្នាទៅអញ្ចឹង មែនហើយអញ្ចឹងស្អាតណាស់ ស្អាតណាស់ អីយ៉ា អេមេបងយ៉ាងមិនកាត់ហើយ មិន មិនក៏មិនដូចយ៉ាងចឹងមេបងយ៉ាងមិនហើយមិនអីទេមេបងឯងមិនអីទេមិនក៏មិនយ៉ាងចឹងមកមក អាយ៉ា អូទៅពីអ្នកខាង អូយដួលតែពីអ្នកហើយ ខំទៅពួកយើងខំទៅ សំខាន់ណាស់ទី គ្នាណា តែប៉ុណ្ណេះបានព័ត៌មានចុះឲ្យខ្ញុំអរគុណ អាបងដល់ម៉ោងធ្វើការហើយ បាទបងខេតសុំទោសបងឯនេះប្លង់ទី1គឺថតមុនបងទៅដូរកាយសិនទៅសុំទោសអ្នកកសាទាំងអស់គ្នាពួកយើងគឺត្រូវចាប់ដើមថតហើយនៅពេលក្រោយមានអីចាំប្រាប់អ្នកទាំងអស់គ្នាចុះ អានេះប្លង់តិចទៀតគឺនាងប្រទះឃើញឃាតករដែលជាមិត្តល្អរបស់មិត្តប្រុសនាងគេដឹងថានាងដឹងថាគេជាឃាតករហើយក៏រត់គេចរួចហើយនាងក៏ដេញតាមគេលោតពីជាន់ទី2មកបងអានេះបន្តិចទៀតនៅខាងលើ
បងគ្រាន់តែលុតចេញពីប្លង់ទៅបានហើយពេលនេះត្រូវថតប្លង់លុតទៅលើដីសិន ហាលោតអញ្ចឹងមិនកើតទេ បងឯនេះវិធីនេះងាយជាងគេ ហើយងាយអញ្ចឹងមិននឹងមានប្រសិទ្ធភាពម្ដាមមួយក្លាហានហើយពូកែត្រូវតែលោតពីជាន់ទី2មកតែម្ដងទើបបង្ហាញពីថ្វីដៃគេបាន លុតអញ្ចឹងលយមែនតែគ្រោះថ្នាក់ណាស់មែនហើយមែនហើយ ច្បាស់ជាគ្រោះថ្នាក់មិនអញ្ចឹងយកតួជំនួសមកធ្វើអី បោះហួររំខានបងជួយរកតួជំនួសម្នាក់មកសាកទីតាំងសាករួចហើយគឺបានអ្នកដឹកខ្ញុំទៅរៀបចំអរគុណ អញ្ចឹងថតតួជំនួសសិនទៅខ្ញុំចូលទៅដេកមួយផ្លែតដល់វេនខ្ញុំចាំហៅខ្ញុំ ប្រយ័ត្នបន្តិច រសាអាចទៅហៅបងឯនេះមកបានខ្លងនេះគឺរៀបចំរួចហើយពួកយើងនឹងថនមកគាត់ណាអរគុណ បាន អ្នកដឹករៀបចំរួចអស់ហើយ គ្រប់គ្នាត្រៀម ចាប់ផ្ដើមឡបានហើយមិនអីទេបានហើយឆាប់មើលម្ដងទៀតទៅ ឆាប់ហៅមេបលចំមកព្រោះចិត្តដល់វិញគេហើយណាអរគុណ បាទ បងហួរមានច្បល់អីទៀតទេ កាយវិការគ្មានបញ្ហាលោកពេញចិត្តគេអត់ចាំមើលបន្តិចសិនចាប់គិតទៀតបាន ដល់វេនខ្ញុំលឿនម្លឹងផងហ៎ ណហើយចោថតរួចអាចចេញទៅបានហើយ ឡគ្មានបញ្ហាបានគ្មានបញ្ហាទេឡលើកក្រោយនេះ អ្នកដឹកនាំមិនឃើញអេននេះទេតែទូរស័ព្ទគេនៅក្នុងបន្ទប់ ធ្វើស្អីហ្នឹង ឆាប់ឲ្យគេទៅរកទៅ ឆាប់ទៅរកទៅ គ្រប់គ្នាហូបអីសិនទៅ បាន មនុស្សស្លាប់មនុស្សស្លាប់ហើយមនុស្សស្លាប់ហើយ